មិនជាទីមេត្រីលោកអុកញ៉ាដួងឆាយបង្ហាញវិបដិសារីខណៈមុននេះភរយាថាអស់ចិត្តស្រឡាញ់គឺចំក្រោយពីប្រកាសបတ်ក្លឹបកម្មសាស្ត្រ71ឆ្នាំដោយពេលនោះលោកអុកញ៉ាដួងឆាយបានប្រកាសថាមកពីលោកមិនមានជំនាញក្នុងការគ្រប់គ្រងនឹងថាមិនមែនជាក្លឹបរបស់លោកនោះស្រាប់តែនៅពេលនេះលោកអុកញ៉ាដួងឆាយបានបង្ហាញវិបដិសារី ដែលធ្វើឲ្យមនុស្សនៅជំវិញខ្លួនខូចទំលំคล้ายជាមនុស្សប្រមឹកការបង្ហោះសារនេះធ្វើឲ្យមហាជនជាច្រើនកត់ថាលោកអកញ្ញាដួងឆៃសំដៅទៅលើភរិយាគឺលោកជំទាវដេតម៉ាលីណាខណៈចំណងស្នេហ៍អ្នកទាំងពីរកំពុងតែរកកម្មរគូផ្សះផ្សាមិនទាន់បានលោកអកញ្ញាដួងឆៃបានបង្ហោះសារកាលពីថ្ងៃទី31ខែមករាឆ្នាំ2021ថា ជាចម្រេងបတ်ពី0ទៅកាន់ពុម្មីងបងប្អូនទាំងអស់គ្នាវិបដេសារីនឹងការសោកស្ដាយដល់ខាងបំផុតរបស់ខ្ញុំក្នុងការបើកសូនក្លឹមគឺបានធ្វើឲ្យមនុស្សជំនាញខ្លួនរបស់ខ្ញុំខូចទំលាប់คล้ายទៅជាអ្នកប្រមឹកស្រាគ្រឿងស្រវឹងសូរ៉ាមេរយាយ៉ាងណាកាលពីថ្ងៃទី15ខែមករាឆ្នាំ2021លោកអុកញ៉ាដួងឆាយក៏បានបង្ហោះសាសថា ខ្ញុំដឹងថាអ្នកពិបាកចិត្តព្រោះតែគัวចំណាយពេលមើលថែផ្ដាល់ភៀបកក់ក្ដៅឲ្យកូនកូនឲ្យបានច្រើនเติបល្អមិនគัวដើរហើផឹកស៊ីជប់លៀងកម្មវិធីសប្បាយរហូតនោះទេកូនកូនត្រូវការភៀបកក់ក្ដៅពីយើងអ្វីដែលខ្ញុំធ្វើទាំងអស់គឺដើម្បីចង់ឲ្យអ្នកល្អបាយជីចោតខ្ញុំថាស្ដីឲ្យអ្នកខ្ញុំបត់ជាអស់សង្ឃឹមខ្លាំងណាស់ ដោយឡែកកាលពីថ្ងៃទី28ខែមករាឆ្នាំ2021លោកស្រីដេតម៉ាលីណាបានសរសេរក្នុងទំព័របណ្ដាញសង្គម Facebook របស់លោកស្រីថាសូមចិត្តពូមីងបងប្អូនឈប់និយាយពីការអួយខ្ញុំត្រូវគ្នាវិញគឺខ្ញុំសម្រេចចិត្តនឹងហេតុផលផ្ទាល់ខ្លួនរបស់នាងខ្ញុំហើយមិនអាចបកក្រោយជួបរឿងដោយ13ឆ្នាំមុនទៀតទេហើយសង្ឃឹមថា អាចមើលវីដេអូខ្ញុំបកស្រ័យនេះវេលាមុំនឹងយល់ហើយព្រោះមានតែខ្លួនខ្ញុំផ្ទាល់បានដឹងច្បាស់អោះចិត្តស្រឡាញ់គឺវាចំខ្ញុំអត់ចង់និយាយអ្វីច្រើនទៀតទេចាកាលពីពេលថ្មីថ្មីនេះលោកអុកញ៉ាដួងឆាយបានបង្ហោះសារមួយបង្ហាញអំពីវិបដិសារីរបស់ខ្លួនក្រោយពេលដែលលោកអុកញ៉ាបើកសនខ្លឹមដោយលោកអុកញ៉ាបានលើកឡើងថា ការបើកសុនក្លឹបធ្វើឲ្យមនុស្សជំនាញរបស់ខ្លួនคล้ายទៅជាមនុស្សប្រមឹកនិងខូចទំលំការនិយាយបែបនេះហាក់ដូចជាសំដៅទៅភារយិរបស់លោកដោយសារតែកាលពីលើកមុនលោកអុកញ៉ាក៏បានធ្លាប់បង្ហោះសារតាកតងជាមួយនឹងរឿងនេះដែរប៉ុន្តែមហាជននៅតែចង់ឲ្យពួកគាត់ទាំងពីរនាក់ត្រូវគ្នាវិញព្រោះអណិតដល់កូនកូន ជាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងនឹងបីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា